កូនស្រីរបស់គ្រូលោកពិបុលកាលពីមុនខ្ញុំធ្លាប់ខុសគាត់បាទពាក់ខ្សែក្បាត់ក្តីសម័យរបស់គាត់លោកគ្រូលោកគ្រូការប្រកួតរបស់កូនស្រីលោកគ្រូមិនដែរមកនេះ ធ្វើបានល្អដែរប៉ុន្តែវាកីឡាករមិនញ៉ាំទៅខ្លួនមិនស្ញាមិនចាញ់គាត់សម្បីក្នុងគាត់ឡើងប្រកួតគាត់អត់អស់ចិត្តក្នុងការចាញ់ទី1ក្នុងការញ៉ាដារត់អត់អស់ចិត្តយើងស្គប់រូបភាពវីដេអូមើលគេទាត់មកត្រូវចាំបណ្ដាប់ការពារអញ្ចឹងសំខាន់ចាញ់ឈ្នះមួយរាប់មួយរាប់ហ្នឹងកាលណាវាយ3ទឹកតែរាប់ម្ដងនៅចាញ់ហើយតវាយគេរាប់ម្ដងទៀតបានឈ្នះបានបាច់យើងមានតែឈ្នះវិញព្រោះរាប់ម្ដងកាត់ពីពិន្ទុបាទអញ្ចឹងមកកូនដែរកូនចាំមកយំមិនដែរបើមិនមើលតែអញ្ចឹងហើយបាទតែមិនតាមគាត់ចង់សុំខ្ញុំប្រកួតមកប្រកួតពីប្រកួតទៀតព្រោះខ្ញុំហើយឲ្យមកប្រកួតទៀតឲ្យគាត់រៀនវិញព្រោះគាត់ឆ្នាំហ្នឹងទី10ហើយគាត់រៀនបកាយដែរមកលេខ2លេខ3រហូតដល់ប្រឡងបានទេមានទេល្អទៀតអញ្ចឹងឲ្យផ្អាកការបង្ហាត់ការប្រកួតដល់រៀនចាំមកទី12បាទខ្ញុំឲ្យបន្តអាជីពជាអ្នកបដាទៀត បាទ អញ្ចឹងគាត់ចង់ហើយ បាទលោកគ្រូនិយាយចំគាត់ប្រកួតបានមកប្រកួតអី ស្របមកតាមណាមអី6ប្រកួតតាំងតែហ្នឹងហើយ 6ប្រកួតទាំងលើកហ្នឹងហើយបាទអញ្ចឹង6ប្រកួតប្រកួតទី6ហ្នឹងគឺឡើងទូទស្សន៍តែម្ដង បាទឡើងតាំងគុំម្ដង បាទក្នុងទឹកចិត្តរបស់គាត់ក្នុងកីឡាបដាល់យ៉ាងម៉េចដែរលោកគ្រូ គាត់ចង់ឲ្យគាត់អំណត់គាត់ឲ្យថាការអ្នកគូកងឲ្យគូកងមកបាយគ្នាមើលទៅគាត់អត់ថាដឹងអ្វីទេអត់មានថាហើយទេចិត្តគាត់ចង់ថាអ្វីដែរពួកគាត់ធ្វើគាត់ចង់ដឹងឲ្យក្នុងរសជាតិថាតើវាបាបប៉ុណ្ណាមិនដឹងមានជាណាជាបាបគាត់ចង់ឲ្យគាត់ធ្វើព្រោះខ្ញុំឆ្លងកាត់ហើយហើយណាមួយកូនមានកាយនេះទៀតហើយគាត់ជានារីទៀតលំបាកដែរប៉ុន្តែទុកចិត្តគាត់ជាប់ទេគាត់ចង់ហ្នឹង បាទ បាទ មិញលោកគ្រូមានប្រសាសន៍មុនហ្នឹងថាគាត់ឆ្នាំហ្នឹងថ្នាក់ទី10ហើយ ទី10 ប៉ុន្តែបើចាប់គាត់រៀនចាប់ទី12លោកគ្រូនឹងឲ្យគាត់ចូលមកវិស័យហ្នឹងវិញឬយ៉ាងម៉េចលោកគ្រូ បើសិនជាគាត់ចង់បើគាត់បានឲ្យគាត់បន្តទៀតប៉ុន្តែគឺច្រើនភាគរយច្រើនខ្ញុំចង់បន្តហើយព្រោះឲ្យគាត់រៀនសូត្រយកចំណេះវិជ្ជាកុំបនចឹងមិនផ្សេងទៀតព្រោះខ្ញុំមានក្លឹបអត់ក្លឹបអីហើយខ្ញុំពិបាកនិយាយចាំដល់ថ្ងៃអត់ចង់ឲ្យកូនដើរឡងផ្លូវដូចឪពុកទេចឹងវាឈឺខ្លួន បាទលោកគ្រូ ប៉ុន្តែបើនៅស្អីគាត់បើនៅតែចង់ទៀតបើខលបានជូនគាត់តាមដំណើរឯងព្រោះគាត់រៀននៅរៀនចប់គាត់មានរបរធ្វើអញ្ចឹងណាមានរបររកស៊ីអញ្ចឹងគាត់អត់ចង់គាត់ធ្វើទេ បាទក៏កុំឲ្យចង់និយាយទៅប្រឡែងឲ្យគាត់តាមចំណង់ចំណូលចិត្តគាត់ដោយការលោកគ្រូជំនះឪពុកម្ដាយដែរ ចិត្តអត់ចង់ច្រើនជាងចង់ព្រោះដោយសារឥឡូវតែការធនធានចេះដឹងមកទោះគាត់ក៏រៀនបានមួយកាយអញ្ចឹងណាបានលើកក្នុងលទ្ធផលប្រឡងទី12សិនដោយគាត់ប្រឡងបានជាប់នឹងឲ្យគាត់បន្តការសិក្សាទៅមុខទៀតខ្ញុំនិយាយរកបច្ច័យឬរកថវិកាដើម្បីគាត់រៀនគាត់ខំរៀនក្រេតយកចំណេះដឹងដើម្បីចូលរួមបន្តប្រទេសជាតិ បាទលោកគ្រូបាទអរគុណលោកគ្រូបាទអរគុណបើយាយការប្រកួតលើកនេះបងអូនស្រី ចាញ់អត់អស់ចិត្តទេបងចូលលើកក្រោយសុំសឹក សុំសងសឹកវិញទៀតបាទអីនិយាយចំទៅប៉ាថាមុនហ្នឹងថាបើបងអូនស្រីប្រកួតមកប្រកួតពីប្រកួតទៀតឲ្យទៅរៀនចប់ទី12បានឲ្យចូលប្រកួតទៀតយ៉ាងម៉េចដែរសម្រាប់បងអូនស្រី ចាបងខ្ញុំឥឡូវខ្ញុំសុំខ្ញុំរៀនសិនពេលតនេពិបាកកមកខ្ញុំហាត់ព្រោះខ្ញុំចង់រៀនសិនហើយចាំដល់ទៅលើវិស័យបដាបើពេលរៀនចាប់ចាំគិតតាមហ្នឹង រៀនចប់បានគិតតាមហ្នឹងទៀត ចា ហើយគោលដៅកាលពីមុនបងអូនថានឹងចង់មានខ្សែក្រវ៉ាត់មួយផ្ទាល់ខ្លួនអីចឹងយ៉ាងម៉េចដែរ ចង់មានខ្សែក្បាត់ថៃក្របខ័ណ្ឌចង់បានដូចថាខំចង់ដើរលើវិស័យហ្នឹង មានអីនិយាយទៅអ្នកគ្រប់គ្រងក៏ជាមិត្តភ័ក្តិរបស់បងអូននៅក្នុងថ្នាក់ដែលគាត់តែងគ្រប់គ្រងលើកទឹកចិត្តបងអូន អរគុណមិត្តរួមថ្នាក់ហើយនិងអ្នកគាំទ្រខ្ញុំទាំងអស់គ្នាដែលតែងតែគាំទ្រខ្ញុំកន្លងមកអរគុណច្រើន បាទអរគុណអរគុណបងស្រីអរគុណ។